រដ្ឋាភិបាលថៃផ្តល់លុយឲ្យពលរដ្ឋម្នាក់$4,000បើទិញឡានអគ្គិសនីជិះយោងតាមការចុះផ្សាយរបស់ Bangkok Post បានដឹងថារដ្ឋាភិបាលប្រទេសថៃគ្រប់គ្រងយ៉ាងពេញទំហឹងទៅដល់ការផលិតនិងលក់រថយន្តអគ្គិសនីនៅក្នុងប្រទេសថៃហើយមិនត្រឹមតែប៉ុណ្ណោះរដ្ឋាភិបាលក៏បាននិយាយដែរថាប្រទេសថៃមានបំណងក្លាយជាមជ្ឈមណ្ឌលផលិតឡានអគ្គិសនីនៅក្នុងតំបន់អាស៊ានថែមទៀតផងអ្នកនាំពាក្យរបស់រដ្ឋាភិបាលលោកថានកនវ៉ាងបនកុងឆាណាបាននិយាយបន្ថែមថាប្រទេសថៃនឹងបដិញ្ញាចិត្តខ្ពស់ដើម្បីលុបបំបាត់ការបំភាយឧស្ម័នកាបូនឌីអុកស៊ីតតាមដែលអាចធ្វើទៅបានមិនត្រឹមតែប៉ុណ្ណោះលោកក៏បានសង្កត់ធ្ងន់ថារដ្ឋាភិបាលប្រទេសថៃបានបញ្ចេញលុយប្រមាណ$3,000,000ដែលស្មើនឹង$89,000,000ដើម្បីអភិវឌ្ឍវិស័យឡានអគ្គិសនីនិងម៉ូតូអគ្គិសនីឲ្យបានកាន់តែខ្លាំងនៅក្នុងប្រទេសថៃលើពីនេះក៏បើកដៃឲ្យវិនិយោគិនទាំងក្នុងស្រុកនិងក្រៅស្រុកចាប់ដៃជាមួយរដ្ឋាភិបាលដើម្បីអភិវឌ្ឍវិស័យនេះឲ្យរីកចម្រើនខ្លាំងជាងគេនៅប្រទេសអាស៊ានផងដែរនៅក្នុងកម្មវិធី Auto Show ថ្ងៃទី3ខែមេសានៅប្រទេសថៃកន្លងទៅគេឃើញមានក្រុមហ៊ុនផលិតរថយន្តជាច្រើនកំពុងបង្វែរការវិនិយោគទៅកាន់ប្រទេសថៃវិញជាពិសេសក្រុមហ៊ុនផលិតរថយន្តអគ្គិសនីទាំងក្រុមហ៊ុនចិននិងក្រុមហ៊ុនជប៉ុនដូចជា Toyota, Honda និងក្រុមហ៊ុនជប៉ុនដូចជា Toyota និង Honda ថែមទៀតផងមិនត្រឹមតែប៉ុណ្ណោះក្រុមហ៊ុន Great Wall Motor ក៏បានលើកឡើងថាមកទល់ពេលនេះក្រុមហ៊ុន Great Wall Motor មានរថយន្តអគ្គិសនីក្នុងស្តុកប្រមាណ 1,500 គ្រឿងខណៈដែល MG មានត្រឹមតែ500គ្រឿងប៉ុណ្ណោះដើម្បីលក់ចេញនៅក្នុងប្រទេសថៃស្របពេលដែលក្រុមហ៊ុនជាច្រើនតាមហិច្ចតារៀងខ្លួនប្រកួតប្រជែងគ្នាបែបនេះរីករដ្ឋាភិបាលប្រទេសថៃក៏ផ្ដល់កាដូជូនដល់បុរដ្ឋរបស់ខ្លួនថាសម្រាប់អ្នកដែលមានបំណងទិញឡានអគ្គិសនីគឺរដ្ឋនឹងផ្ដល់លុយជូនចាប់ពី$3,000ទៅ$4,000ជាងដើម្បីឲ្យប្រជាពលរដ្ឋទិញបានឡានតម្លៃថោកជាងមុននិងគាំទ្រឲ្យបុរដ្ឋជិះឡានអគ្គិសនីកាន់តែច្រើនថែមទៀតដែរតែនេះគឺជាយុទ្ធនាការល្អមួយសម្រាប់ប្រជាពលរដ្ឋដែលទិញឡានអគ្គិសនីតម្លៃថោកអញ្ចឹងបងប្អូនទាំងអស់គ្នាយល់យ៉ាងណាហើយសង្ឃឹមថាកម្ពុជាយើងនឹងមានឡានអគ្គិសនីជិះកាន់តែច្រើនអត់ខមមិនបន្តិចមកពីខ្ញុំមករាកម្មវិធី Auto Update